សូមអរញ្ញាតគ្រប់ជំនិតសួរអស់លោកលោកស្រីមានកញ្ញានិងប្រិមិត្តជាទីមេត្រីចិត្តតខែកំណត់ចូលរោងការតារាកំផ្លែងវ៉ានីឡាចង់រៀបការបែបតូចតាចចោះអេតាស៊ីវិលមិនខ្វល់អ្នកសោយជុំមានការចាប់អារម្មណ៍ពីសំណាក់មហាជនក្រោយពីបានឃើញតារាកំផ្លែងវ័យក្មេងវ៉ានីឡាបានប្រកាសថាមានបំណងចង់រៀបការតូចតាចព្រោះចង់ទុកលុយរកស៊ីមិនខ្វល់អ្នកសោយជុំគេចាំបានថាបើតាមគម្រោងតារាកំផ្លែងវ៉ានីឡានឹងត្រូវចូលរោងការកាលពីដើមខែឧសភាកន្លងទៅតែដោយសារវីរុសកូវីដ -19 តារាកំផ្លែងវ័យក្មេងរូបនេះក៏បានពន្យារពេលរៀបការដោយលើកទៅខែសីហាវិញអ្វីដែលចាប់អារម្មណ៍ស្របពេលគៀកដល់ខែជិតរៀបការវ៉ានីឡាក៏បានបង្ហោះសារខ្លីមួយថារៀបចំមង្គលការខ្នាតតូចមនុស្សពីរគ្រួសារចូលតាស៊ីវិលសល់លុយរកស៊ីអ្នកណាសើចគុំខ្វល់សំខាន់យើងមានសុភមង្គលសល់លុយការលើកឡើងបែបនេះក៏មានការភ្ញាក់ផ្អើលព្រោះគេមិនស្ទើមិនជឿថាតារាវ័យក្មេងរូបនេះបែរជាចង់រៀបការចំថ្ងៃពិសេសរបស់ខ្លួនបែបតូចតាចទៅវិញក្នុងនោះដែរក៏មានអ្នកខ្លះលើកឡើងថានេះគ្រាន់តែជាការនិយាយលេងសើចរបស់វ៉ានីឡាប៉ុណ្ណោះទោះបីជាធ្លាប់បង្ហាប់ថានឹងចូលរោងការនៅខែសីហាក្តីតែវ៉ានីឡាមិនទាន់និយាយពីពេលវេលាច្បាស់លាស់ក្នុងការរៀបការឡើយទោះមិនទាន់ចូលរោងជ័យក៏ពិតមែនតែគេសង្កល់ឃើញថាចំណងស្នេហ៍របស់វ៉ានីឡានិងអនាគតស្វាមីកាន់តែល្អល្អឿននិងស៊ីជម្រៅជាងមុនទៀតបាទអស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាកំផ្លែងវ័យក្មេងវ៉ានីឡាបាទដែលមានគម្រោងរៀបការតូចតាចហើយគ្រាន់តែចោះវេតាស៊ីវិលទៅគឺចប់សពគ្រប់ទៅហើយបាទដោយមិនខ្វល់ពីការសើចយំរបស់នរណាឡើយបាទ